កាលពីមុនខ្ញុំឈឺគីគីពីរគ្រាប់ក្នុងថ្លើមហើយនឹងឆ្អឹងខ្នងលូតលាកកាពះជាតិស្ករជាតិអាស៊ីតចុកចាប់គ្មានដើររួចទេវិធានាណាស់លោកអើយលោកឥឡូវខ្ញុំមកជាងឆ្នាំហ្នឹងលោកអើយលោកតាពុកម៉ែមីមីងកំពុងតែមានជំងឺរ៉ាំរ៉ៃប្រឹងព្យាបាលយូរហើយនៅតែមិនធូរសះស្បើយមែនដែរឬទេនេះណែក្រឹមហ្វឺមិច3អាចជួយពុកម៉ែបានគឺគ្រាន់តែយកមកលាបតាមសរសៃជីបចរនោះជំងឺលោកអ្នកនឹងធូរសះស្បើយក្នុងរយៈពេល2សប្តាហ៍មិនបាច់លេបមិនបាច់ផឹកនិងមិនបាច់វះកាត់ក្រឹមហ្វឺមិច3ជួយសម្រួលបញ្ហាជំងឺដូចជាឈឺសន្លាក់លើសឈាមស្ទះសរសៃឈាមខ្លាញ់រុំសរសៃឈាមខ្លាញ់រុំបេះដូងស្លាប់មួយចំហៀងខ្លួនទុនដៃទុនជើងប្រមូលក្រពើចុកសរសៃឬដងបាតឬដងច្រមុះដុសសាច់ច្រមុះអាលែកស៊ីច្រមុះបញ្ហាថ្លើមគ្រប់ប្រភេទទឹកនោមផ្អែមក្រពះពោះវៀនបាយមិនបានសម្រានមិនលក់និងជំងឺរ៉ាំរ៉ៃជាច្រើនមុខទៀតដែលរៀបរាប់មិនអស់នាងខ្ញុំមោះសួងចាក់នៅឃុំតកនៅភូមិតកទី1ឃុំពហិសួរស្រុកសៃកណ្ដាលកាលពីមុនខ្ញុំឈឺគីពីរគ្រាប់ក្នុងថ្លើមទម្ងន់នោមមួយគ្រាប់ហើយនឹងឆ្អឹងខ្នងលូតលាកកាពះជាតិស្ករជាតិអាស៊ីតចាហូចចុកចាប់គ្មានដើររួចទេចាប់ជាតិក្នុងថ្លើមទៅមិនខ្លាំងចាប់ចាចាប់ដេកអត់បានទេចាប់ពេញមកនឹងបាទមកកោមថ្លើមនឹងបាទណាចាប់កាពះហើយណាចាប់អាគីនុងអូនណាចាប់អាឆ្អឹងនេះអង្គលូតចឹងលូតចាហើយជើងហើយជើងក៏ចាប់ប្រហែលឆ្នាំហើយអូ4ឆ្នាំ4ឆ្នាំអត់ទៅណាតាដាំបាយប្រហើជាប់បាទបាទអូយក្រោមដើមបាននេះកាលតែជើងចាក្រោមដើមបាននេះកាលអត់ទេអត់ដើរកើតដើរកើតចាអូយដៃនេះត្រូវគប់លើកអត់រួចទេដៃហ្នឹងចាតែទៅណោះដោយដៃដឹងលើកអញ្ចឹង3ខែចាក់ថ្នាំម្ដងតាមបានចាក់ប្រកាច់បាទលោកខ្ញុំអត់ចាក់ថ្នាំប្រកាច់ចាបាទវិធានាណាស់លោកអើយលោកឥឡូវបាទខ្ញុំមកជាងថ្នាំហ្នឹងហើយលោកអើយលោកកាលមុនគាត់ជួយទៅព្យាបាលណាពេទ្យសពអើយលោកអើយក្នុងពេញចាសល់ពេទ្យស្នាយពលទេខ្ញុំមកទៅពេទ្យពហិសួរហ្នឹងក៏ច្រើនដែរបាទសពពេទ្យអស់ហើយអត់ជាសោះដល់អស់ប្រហែលឆ្នាំអឺ4ឆ្នាំ4ឆ្នាំអត់ជាណាអត់ជាទេបាទសោះអស់ទេអស់ក៏អលីងបាទគាត់ទៅមើលដល់ទៅប្រើផលិតផលរបស់ប្រហែលអស់ដល់4ប្រអប់អស់មកលៀន40000អូចាំមិនខ្លាញ់មានចាអស់តែមកលៀន40000ខ្ញុំជាទៅហើយបាទបងប្អូនអើយធ្វើទុកមិនដែរឬអត់ធ្វើប្រើតបងធ្វើទុកខ្ញុំសឡប់សឡប់សឡប់ខ្ញុំគិតទៅផ្កទឹកតែយើងថាមីងឲ្យផកទឹកខ្ញុំពិតផកទឹកមួយថ្ងៃមួយយប់អស់មួយយួរមួយយួរអត់គ្រាន់ទេមួយយួរចាមួយថ្ងៃមួយយប់មួយយួរអត់គ្រាន់ទេបាទថែម2ដបទៀតបាទធ្វើទុកយកទៅប្រហែលបាទតែមួយថ្ងៃនោះតែមួយថ្ងៃនោះចាតែមួយថ្ងៃនោះឆឹងតែហងចេះតែធូធូរហូតបន្តិចម្ដងបន្តិចម្ដងស្រាប់យូរយូរពុកបជួយពុកពុកបជួយពុកមុនអីអស់ដកសាច់មកកែហ្នឹងជាដែរចាហើយមានតបៅមាត់តបៅកប៉េះស្ដិតអីជាទាំងអស់អញ្ចឹងចាតបៅខ្លាំងទេមាត់ហ្នឹងតបៅថាទឹកមកលោកទឹកសុទ្ធខ្ញុំផកមួយថ្ងៃមួយយប់បានអស់គាត់លៀបយាទេផកអកៅទេផកអាហាយបាទអូអាហាយតបៅក្នុងពំកហ្នឹងបាទបាទអញ្ចឹងចាច្រើនមុខហើយទៅដល់អត់បានលេបរាន
ដីលេខសុតចាបាទឲ្យទៀនគោលហើយអាចារ្យសូត្រមន្តគោលបានន័យថាម៉េចហងាប់អូបាទជាតិដាច់ខ្យល់ហើយពុតសោអីដាក់ស្បែទាំងអស់ហើយតាអូអូបាទធូបទៀនខ្ញុំដាក់ຕົកអីដាក់អស់ហើយចឹងដាក់ស្បែខ្លួនហើយយូរមួយស្ដាប់ជាប់អូຕົកស្ដាប់លោកទេចាហើយកំមួយ4ឆ្នាំណាគឺគាត់តែឈ្មោះដេកទេ4ឆ្នាំអមណា4ឆ្នាំអូបាទបាទហើយនឹងជាជាទាំងអស់ឬមួយក៏យ៉ាងម៉េចឥឡូវនេះថ្ងៃនឹងជាទាំងអស់ហើយជាប៉ុន្តែនៅតែភ្នែកនៅភ្នែកចានៅភ្នែកទៀតអត់ទាន់ជាយ៉ាងម៉េចនឹងបលបលអាលូតយ៉ាងម្ដងនឹងនៅជឿទៀតទេរៀងសកមសកមថ្ងៃនឹងវាដាច់ឆ្នាំអស់4ក្អប់តែឥឡូវវានៅសកមសកមយ៉ាងឆ្នាំហើយជើងដៃនឹងយ៉ាងម៉េចទៅនៅបាត់ស្ពឹកកាហាយអីបាត់អស់ចាតែតេតណោះដៃទៅធ្វើຕົកតេតណោះហ្នឹងក៏បាត់ដែរបាត់ដែរនិយាយហើមធំហ៎ហើមហើមបាទលឹបអូដៃហ្នឹងលើកអត់រួចទេស៊ីបាយឆ្វេងទេហើយមានសាច់មានឈាមអញ្ចឹងទីមុនមកពីមិនទាន់ប្រើហ្នឹងហើមហើមហើមមុខខ្ញុំប៉ិនល្អីកំមុំមកអូបាទសួរក្មួយមើលហើមមកស្ពុលបាទនឹងហើមអានឹងខៀវទាំងអស់ឡើងជាតិអាស៊ីតចាបាទហើមឥឡូវខ្ញុំមើលសាច់ខ្ញុំឡើងក្រហមមួយថ្ងៃនោះបោអស់នឹងសោកបែបសោកមើលបាទដៃខ្ញុំឡើងលោកដៃក្រាប់អីចូលណាមានអីមើលក្រោកឈរមើលឈរកើតទេមានអីបាទហើយធ្វើកាយវិការមើលកាយបាទធ្វើទាំងអស់ហ្នឹងបាទពីដើមធ្វើអញ្ចឹងអីកើតដើមទាំងរួចផងបាទដើរដូចទេដើរដូចទេឥឡូវដើរបានឥឡូវដើរបានរត់ក៏បានដែរទៅចុះបាទរត់ក៏បានទេចាបានបាន75ហើយនៅរត់បានអីចាហើយចុងក្រោយអ៊ំមានអីផ្ដាំផ្ញើទៅអ្នកដែលមានជំងឺបាក់ហាក់ខែលអ៊ំទេចាមានបាទជឿចាខ្ញុំខ្ញុំផ្ដាំផ្ញើទៅបងប្អូនទាំងអស់ប្រជាជននៅក្នុងប្រទេសកម្ពុជាហ្នឹងឲ្យជាងឆ្នាំហ្នឹងទៅតាក់ទឹកណាស់ដឹងតាជាខ្ញុំជាហើយឥឡូវប្អូនខ្ញុំនៅមកកសាសនោះជាមួយទៀតអូថា3ខ្លងឥឡូវដើរតលគាត់ជាដែរគាត់ជាហើយអូថា3ខ្លងឯងបានដើរទៅសាល់ហើយពីដើមលើកសិត2នាក់ទល់ប្រុសបានលើករួចហើមពោះញីស្ពីងហើមជាងខ្ញុំទៀតគាត់កើតជំងឺអីបានពោះអមគាត់ដឹងថាជំងឺអីទេចុកចាប់ដែរត្រាប់ឥឡូវជាទៅបាទជាហើយថ្ងៃបានទៅសិលទៅអីហើយពី3ថ្ងៃទៀតមកលេងខ្ញុំអោះអូចឹងបានតាមទៅជុំគ្នាចាពី3ថ្ងៃទៀតថាអ្នកអើខ្ញុំពី3ថ្ងៃទៀតទៅលេងអ្នកឯងហើយខ្ញុំជាហើយចាយកវិញលោកអ្នកឯខកំងមកកាន់ពេករបស់យើងខ្ញុំជិះវិញទិញចំរបស់ខ្លាញ់ខ្លាយយើងខ្ញុំមានសេវាកម្មដឹកជញ្ជូនទូទាំង25ខេត្តក្រុងដែលឥតគិតថ្លៃហើយបងជឿជាក់លើផលនឹងទេបងខ្ញុំជឿជាក់ប៉ុណ្ណាមួយនោះទេទិញខ្ញុំជឿជាក់ខ្លាំងហ្មងខ្ញុំដើរអត់រួចទេឥឡូវនេះជឿជាក់ខ្លាំងចាបាទផ្ទះវិញអីបាត់អីបាទលៀមរងនំអីបាត់មែនខ្ញុំនិយាយតាមត្រង់អត់និយាយភូតទេអត់កុហកចាកុហករស៊ីឡើងអញ្ចឹងមិនអស់6ឡងទេបើកុហកភូតនោះជូនទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់សូមមេត្តាប្រើធ្វើមិច្ស្រីដូចខ្ញុំចោះវាមិនខុសបំណងទេបើសិនតែមិនត្រូវបើមិននេះមកវាយខ្ញុំមកអូខេអរគុណច្រើនបាទសូមជម្រាបលា